សូមតំបន់កាយគ្រប់ពុកម៉ែមីមីងបងប្អូននៅតាមនិយាយជាទីគោរពស្រឡាញ់រាប់អានមកស្វាគមន៍មកកាន់វីដេអូរំលងឆាតយួនសម្រាប់ថ្ងៃទី20ខែមិថុនាឆ្នាំ2026សម្រាប់បងប្អូនលោកតាលោកយាយណាដែលចង់បាននៅលេខច្បាស់ល្អលេខ VIP បងប្អូនអាច chat ចូលប្រអប់សារដើម្បីសុំនៅលេខ VIP បានមាននៅវេលាម៉ោង1:30នាទីនិងនៅម៉ោង4:30នាទីបានដែលតម្រូវឲ្យបងប្អូនលេងត្រឹមតែលេខតូច2គ្រាប់និងលេង4ប៉ុបប៉ុណ្ណោះហើយសម្រាប់សេវាប៉ុណ្ណេះគឺត្រឹមតែ50000រៀលទេបងប្អូនយកលេខទៅលេងសិនត្រូវចូលចំមិនបងសេវាតាមក្រោយឥឡូវកុំឲ្យពុកម៉ែមីមីងទន្ទឹងរង់ចាំយូរបើយើងទៅកាន់វីដេអូតម្រូវឆាតយើងទាំងអស់គ្នាបាទបាទសម្រាប់តម្រូវឆាតយន្តនៅវេលាម៉ោង1:30នាទីបាទយើងធ្វើការលេងនៅលេខខ្ទង់20និងខ្ទង់9បាទសម្រាប់ខ្ទង់20លេខពុកចំគឺលេខ21កុនបាទរីឯខ្ទង់9យើងធ្វើការលេងនៅលេខ97កុនសម្រាប់បងប្អូនលោកតាលោកយាយណាដែលចង់បាននៅលេខច្បាស់ល្អលេខ VIP បងប្អូនអាច chat ចូលប្រអប់សារដើម្បីសុំនៅលេខ VIP បានតែមាននៅវេលាម៉ោង1:30នាទីនិងម៉ោង4:30នាទីដែលតម្រូវឲ្យបងប្អូនលេងត្រឹមតែលេខតូច2គ្រាប់និងលេង4ពណ៌ប៉ុណ្ណោះហើយសម្រាប់សេវាប៉ុណ្ណេះគឺត្រឹមតែ50000រៀលទេបងប្អូនយកលេខទៅលេងសិនត្រូវចូលចំមិនបងសេវាតាមក្រោយឥឡូវយើងងាកមកម៉ោង6:30នាទីបាទយើងធ្វើការលេងនៅលេខខ្ទង់20និងខ្ទង់30បាទសម្រាប់ខ្ទង់20លេខបុកចំគឺលេខ28គុណបាទរីឯខ្ទង់30យើងធ្វើការលេងនៅលេខ37គុណសម្រាប់បងប្អូនលោកតាលោកយាយអ្នកដែលចង់បាននៅលេខច្បាស់ល្អលេខ VIP បងប្អូនអាច chat ចូលប្រអប់សារដើម្បីសុំនៅលេខ VIP បានហើយមាននៅវេលាម៉ោង1:30នាទីនិងម៉ោង4:30នាទីដែលតម្រូវឲ្យបងប្អូនលេងត្រឹមតែលេខតូច2គ្រាប់និងលេង4ពណ៌ប៉ុណ្ណោះហើយសម្រាប់សេវាប៉ុណ្ណេះគឺត្រឹមតែ50000រៀលទេបងប្អូនយកលេខទៅលេងសិនត្រូវចូលចាំមិនបងសេវាតាមក្រោយបាទលើវីដេអូនេះក៏ឈានចូលមកដល់ទីបញ្ចប់ផងដែរសូមអរគុណនិងសូមជម្រាបលា។